承認世界太複雜，走過高低困苦的難關，還好嗎？大了才明白世界有太多的妄想，往上爬同樣也罪惡感天天擴張，每個美好的背面含着心酸披着笑臉，站着玻璃走在最前，成年的不敢硬纏，懷裏有最好的信念，磨難之中修煉傳言，難免有破損斷裂，令各傷疤當詩篇，如當失當力顯。បាយឯងចូលមករាជែខ្ញុំត្រូវមើលគេសិនថ្ងៃក្រោយណាត់គ្នាទៀតចឹងមិនអីទេចាំនៅក្រៅចាបងចដូនមួយបើគ្មានពេលជូនទេទុកខ្ញុំជូនចឹងរាជែទៅណាដែរមែនហើយអាចជូនខ្ញុំទៅក្រុមហ៊ុនវិញបានទេក្រុមហ៊ុនណាការងារបន្ទាន់ហ្នឹងត្រូវបញ្ចប់ក្នុងថ្ងៃនេះមែនដែរទេអត់ទេតែមានរឿងខ្លះដំដៃតនៅក្តៅល្អជាងឧស្សាហ៍ម្លេះណាតាលីមើលចុះគេឧស្សាហ៍ណាស់តែនាងវិញខ្ជិលព្រោះតែលោកលទ្ធផលការងារខ្ញុំខែនេះគ្រប់ហើយដូច្នេះមិនបាច់រកទេឯរ៉ាឆែលមិនទាន់គ្រប់ដូច្នេះគេត្រូវតែខំបន្តែងតែធ្វើការក៏ត្រូវហូបអីដែររ៉ាឆែលខ្ញុំក៏ហាងនឹងណាតាលីហើយទៅជាមួយគ្នាទៅល្អដែរទេច្បាស់ជាល្អគ្នាច្រើនរៀងសប្បាយចិត្តអញ្ចឹងបានអញ្ចឹងអរគុណរ៉ាឆែលអរគុណស្ប៉ាកាទីនៅទីនេះល្បីឈ្មោះខ្លាំងណាស់ចាំខ្ញុំជួយហៅឲ្យកុំអីខ្ញុំញ៉ាំសាឡាត់វិញបន្តិចទៀតត្រូវទៅធ្វើការរ៉ាឆែលកុំអញ្ចឹងអីហូបអីឲ្យសប្បាយចិត្តទៅណានាងក៏ធ្វើដាក់បងចដូនមួយខ្ញុំអញ្ចឹងដែរឬក៏សាញថាខ្ញុំអន់ពេកឬនាងយល់ថាភ្ញៀវខ្ញុំនេះមិនទាន់ធំគ្រប់គ្រាន់យ៉ាងណាខ្ញុំចាយលុយអស់ជាង30លាន30ផ្ទះ32លាននោះមែនទេហេនរីជាកូនប្រុសលោកតឹងតាមពិតជាសាច់ញាតិអញ្ចឹងទៅផ្សព្វតែរស់ស៊ីប្រេងរិទ្ធខ្ញុំទុកស្រាប្រមាណ10នៅទីនេះបើមិនហូបម្ហូបឆ្ងាញ់ពួកយើងគួរតែផឹកស្រាបានណាបានរំខានផងមិនស្មានថាឯងទៅទៅនឹងភ្ញៀវអញ្ចឹងបែបនេះសោះមិនម្ដាយលឺឯងនិយាយពីគេកុំវិសយខ្ញុំជាអ្នកយកខ្ញុំមិនចង់ឲ្យឯងជាអ្នកបង្ហាញនឹងណាត្រូវហើយខាងអាគារនោះយ៉ាងម៉េចហើយប្រហែលជាទិញហើយមែនណាតែក្រែងម្ចាស់នោះហាមាត់ធំថាយក1000លានណាអត់ទេមិញអ្នកលក់អ្នកទិញទៅជួបគ្នាខាងម្ចាស់560លានអូប៉ាកែមែនរាល់ខ្ញុំញ៉ាំរួចហើយបើលោកតាមសម្រួលខ្ញុំត្រូវទៅធ្វើការហើយអរគុណបាយបាយបើមិនដាច់ចិត្តកុំគិតតែពីមើលអីគួរតែដេញតាមហើយជូនគេទៅក្រុមហ៊ុនទេខ្ញុំចាប់អារម្មណ៍លើរ៉ាឆែលនាងមិនពេញចិត្តទេអត់ទេខ្ញុំគ្រាន់តែជាភ្នាក់ងារលោកការងារលោកនៅក្នុងដៃខ្ញុំត្រូវតែធ្វើការដែរបាយបាយបើមិនអន់ចិត្តអីទេអង្គុយចុះទៅយ៉ាងម៉េចមិញមិនឲ្យខ្ញុំអង្គុយចិត្តទេពេលនេះបែរជាខាត់ខ្ញុំលេងមកជាងទុកខ្ញុំជាអ្នកបង្ក្រប់ឯងនាងប្រកាន់ដែលខ្ញុំឲ្យគេអង្គុយក្បែរខ្ញុំខ្ញុំមិនប្រកាន់ដែលគេអង្គុយក្បែរលោកក៏មិនប្រកាសថាខ្ញុំចង់អង្គុយក្បែរលោកដែរគ្រាន់តែកន្លែងមិញនេះជារបស់ខ្ញុំយល់ខ្ញុំដូចនាងអញ្ចឹងខ្ញុំស្អប់គេដណ្ដើមរបស់ខ្ញុំណាស់ឧទាហរណ៍បងចដូនមួយខ្ញុំហើយនឹងប៉ាជួយគ្រប់គ្រងរោងចក្រឲ្យម៉ាក់គេបែរជាផលិតប្រេងរិទ្ធមួយទៀតដល់ខ្លួនឯងខ្ញុំឆ្ងល់ណាស់ថាគេហើយនឹងរ៉ាឆែលចរចាអីនឹងគ្នាអាចដើម្បីប្រយោជន៍ផ្ទាល់ខ្លួនទៀតឬអត់ល្អណាស់ខ្ញុំថាលោកគួរយកការចាប់អារម្មណ៍លើរ៉ាឆែលមកដាក់លើខ្លួនខ្ញុំវិញព្រោះខ្ញុំដឹងថាពួកគេកំពុងធ្វើអី
មែនណាស្ដាប់ខ្ញុំទៅកុំទិញអាគារអីគេទិញផ្ទះ2ជាន់ជើងទិញផ្ទះទូលខ្ញុំប្រាប់អ្នកនាងសិនរួចហើយឲ្យតបងងក់ក្បាលគេនឹងនាំពូជើងទៅមើលភ្លាមហើយខ្ញុំក៏ទៅដែរ មិនបាច់ទេយើងរកនៅនាងឡោបានហើយអាឡូនៅនាងឡោ លោកលីនត្រូវហើយខ្ញុំបានរកមេធាវីឲ្យជួយសុំសិទ្ធិឲ្យលោកយាយជីហើយក្រោយត្រៀមឯកសារស្នើរួចពួកយើងអាចទៅទស្សនការដីធ្លីផ្ទះឈ្មោះបានពេលវាផ្ទះទៅក្រោមឈ្មោះលោកយាយជីផ្លូវការចាំចាត់ចែងដំណើរការទិញលក់ មិនដល់3ម៉ោងផងនាងបែរជាធ្វើការបានលឿនម្លឹងផង ខ្ញុំចង់ឆាប់ជួយធ្វើរឿងនេះឲ្យលោកពេលនេះខ្ញុំកំពុងត្រៀមកិច្ចសន្យាលោកចង់ទិញដីប្រាឈ្មោះខ្លួនឯងឬក្រុមហ៊ុន មិនទិញអាគារទេទិញផ្ទះធំរូបអ្នកនាងសិន សុំទូផងក៏ខ្វល់ពីគេបាននាងមិនសាញថាយប់ពេកទេមិនចឹងចេញទៅខាងក្រៅជជែកគ្នាបានទេ បាន អាគារនេះមានតាំងពីមុនសង្គ្រាមប្រហែល100ឆ្នាំហើយអាគារនេះស្រស់ស្អាតបែបនេះនៅហុងកុងកន្លែងរស់បានរស់អស់ទៅហើយ ចង់ធ្វើថ្មីក៏មិនបានព្រោះច្បាប់ពេលនេះមិនអាចឲ្យសសរពីរស៊ីលើផ្លូវសាធារណៈទេ ធ្វើថ្មីក៏មិនមែនជារឿងសំខាន់ដែរ លើកមុនលោកធ្លាប់ថាមិនមែនព្រោះតែរក្សានៅផ្ទះចាស់មួយទេគឺដើម្បីរក្សានៅការចងចាំមួយខ្ញុំគិតថាលោកមិនអាចព្រោះតែចង់លងលំលោកយាយជីឲ្យលក់ផ្ទះតែនិយាយបែបហ្នឹងទេដឹង កន្លែងស្អាតបែបនេះខ្ញុំមិនដាច់ចិត្តរស់ចេញធ្វើថ្មីទៅខ្ញុំបានស្រាវជ្រាវកំពីខួងទេតាមពិតសសរពីនៅអាគារគឺជាឆ្អឹងត្រអាគារអាចជួយឲ្យជន់ក្រោមល្វឹងល្វើយវាប្រៀបដូចជាឈាមយើងរត់ទៅតាមសរសៃអញ្ចឹងមិនដឹងថានាងយល់ថាខ្ញុំនិយាយពីអីឬអត់ទេ សសរអាចខណ្ឌទីតាំងអាគារនេះអាចបាំងភ្លៀងបាំងថ្ងៃប្រើបានច្រើនហើយនៅឃើញទេសភាពក្រុងទៀត មិនស្មានថានាងជាអ្នកស្រាវជ្រាវសោះ តាមពិតខ្ញុំរៀន design ផ្នែកខាងក្នុង អញ្ចឹងទៅប្រាប់ភ្លាមយល់ផ្លែន លោកលីនខ្ញុំចង់សួរថាអាគារនេះលោកចង់ប្រើឈ្មោះខ្លួនឯងទិញឬប្រើឈ្មោះក្រុមហ៊ុនទិញទៅ មិនទាន់គិតនាងដឹងទេថាតាមពិតទៅចិនសរសេរដូចជាយ៉ាន់ចដាដូចអ៊ីនប្រៀបដូចជារបស់ការពារអញ្ចឹងហើយវាក៏ដូចជាអ្វីដែលនាងបាននិយាយនៅមុននេះអញ្ចឹងដែរ តែបើសិនជាលោកមិនតាន់គិតទេត្រូវប្រញាប់គិតព្រោះយ៉ាងណាពុនក៏នៅតែដដែលម្យ៉ាងក៏ប៉ះពាល់ដល់ផ្នែកវិនិយោគបើសិនជាលោកប្រើឈ្មោះក្រុមហ៊ុនទិញខ្ញុំមិនដឹងថាធនាគារនឹងមើលលើការវិនិយោគនេះយ៉ាងម៉េចនោះទេ ខ្ញុំទិញហើយមិនអាចលក់ទេព្រោះមិនស្រួលអ្នកទិញក្រោយដល់រស់រើវាចេញហើយនោះអ្នកខ្លាំងព្យាបាលមុនពេលទៅឈឺមិនមែនឈឺហើយទៅព្យាបាលនោះទេ បើលោកទិញហើយមិនលក់វិញវាមិនមែនជាការវិនិយោគដ៏ល្អមួយឡើយ វាជាអគារប្រវត្តិសាស្ត្រកម្រិត3ភារកិច្ចខ្ញុំគឺថែរក្សាវាអូត្រូវហើយនាងយល់ពីការ design នៅខាងក្នុងនឹងអញ្ចឹងនាងមានយោបល់អីទៅលើការជួសជុលទេ សម្ភារៈភាគច្រើនលែងផលិតទៅហើយធ្វើដៃឆ្នៃក៏បាត់បង់ដែរត្រូវរកជាងជំនាញជួសជុលអគារបែបនេះសំខាន់ត្រូវរក្សាភាពពិសេសរបស់វាក៏ត្រូវមើលលើលក្ខខណ្ឌសមស្របតាមពេលបច្ចុប្បន្នដែរខ្ញុំថាលោកយាយជីក៏មានសំណុំពរដែរឧទាហរណ៍ទុកបង្អួចផ្សេងទោះគាត់គ្មានក៏ខ្ញុំធ្វើអញ្ចឹងដូចគ្នាដែរ ពួកយើងគួរសរសេរដាក់ក្នុងលក្ខខណ្ឌពិសេស គិតតែពីធ្វើការមិនហូបអីទៀតហើយ អត់ទេមិញនេះខ្ញុំញ៉ាំសាឡាត់ហើយ សាឡាត់មិនទាន់ធ្វើឆ្អិនវាងាយប៉ះពាល់កាពះណាស់ខ្ញុំមាននំខ្ញីពត្រាក្រហមមិញឃើញលក់តាមផ្លូវក៏ជួយទិញគេទៅខ្ញីអាចជួយមានកម្ដៅពត្រាក្រហមជួយពៅតែត្រូវទៅពីសិនបើសិនជាលេបបែបនេះវាជួយដល់ការរំលាយអាហារទៀតផងណាមិនធម្មតានោះទេអរណា អរគុណញ៉ាំជាមួយគ្នាទៅ បាន អ្នកគ្រូលបងមានប្រាប់អ្នកទេថាគាត់ចង់ទិញផ្ទះបែបអាគារ มันបានប្រាប់ទេតែក៏ល្អដែរទិញផ្ទះលក់បាន តែផ្ទះដែលគាត់ទិញនោះគឺរលួយយកហើយមិនមែនសម្រាប់មនុស្សនៅទេ ម៉ា អាមីនមកអង្គុយទៅម៉ាក់ទៅមើលម្ហូបសិនថាឆ្អិនហើយនៅ ច្បាស់ណាស់ច្បាស់ជាឯងជាអ្នករាយការណ៍ហើយ អត់ទេជជែកលេងតើលបងចង់ទិញអាគារនោះចង់ញ៉ាំអ្នកនាងឡមែនទេ យើងជាឯងហើយ ហ៎គេអ្នកនៃក្រុមហ៊ុន រឿងច្រើនមែនមីកាអីដឹងថាច្បាស់ជាមិនសូវល្អហើយខ្ចីបានពាក់កណ្ដាលល្អណាស់ទៅហើយមិនថាយ៉ាងណាទេប្រាប់ខ្ញុំតាមត្រង់មកណាឲ្យខ្ញុំទៅប្រជុំនឹងគេគឺគ្មានបញ្ហាទេតែបើឲ្យខ្ញុំប្រាប់ថាទីនោះគឺជាកន្លែងណាអភិវឌ្ឍត្រង់ណាខ្ញុំប្រាប់មិនបានទេ
ចាំចរចានឹងធនាគារចុះ ខ្ចីមិនបានណាដឹងមុនទៅហើយអាគារនោះបាននិយាយទៅគឺអាយុច្រើនណាស់ទៅហើយមើលទៅគឺអវិជ្ជមានច្រើនជាង យើងយកឈ្មោះក្រុមហ៊ុនទិញមិនអាចបញ្ចប់ដល់អញ្ចឹងនៅអាចចរចាទៀត ហ៎កើតអី អ្នកគ្រូទីនោះគឺគ្មានតម្លៃធនាគារគឺគេមិនអាចខ្ចីនោះទេណាប្រមីលបងកំចង់បងម្ដងទាំងអស់អសោះណាក្រុមហ៊ុនគឺគ្មានលុយបង្វិលច្រើនចឹងទេ ស្អីគេ ស្អីហ៎ បងស្រីមកហើយ អាធូ បងស្រីមិនក៏ទំនេរម្លេះ ត្រូវហើយ បងស្រីបោះឆ្លងកាត់ក្បែរនេះ ខ្ញុំណាត់មិត្តភ័ក្ដិផឹកតែក្បែរនេះក៏ឡើងមកមើលទៅ សម្ដីវាអញ្ចឹងមែនតែបងក៏មានមូលហេតុដែរណា បងស្រីថាចង់យកភាគលាភដែលផ្ញើនឹងក្រុមហ៊ុន រឿងភ្លាមតិចមែនតែបងត្រូវការប្រើបន្ទាន់ បងស្រីបងមិនអីទេដឹង អត់ទេអាមីនថាចង់ទិញផ្ទះបងជាម្ដាយគេត្រូវតែជួយគេ បងស្រីក្រោយបងថ្លៃទៅបាត់បងមិនដែលគ្រប់គ្រងក្រុមហ៊ុនក៏មិនដែលយកភាគលាភពេលនេះស្រាប់តែថាចង់ដកខ្ញុំក៏ត្រូវមើលលុយបង្វិលក្រុមហ៊ុនដែលថានៅសល់ប្រមាណអាចយកបានអ៊ំស្រីមិនដកភាគលាភវាចាត់ទុកជាលុយម្ចាស់ភាគហ៊ុនដែលកប់ទុកក្នុងក្រុមហ៊ុនអ៊ំអាចដកបានគ្រប់ពេលណាមីងទៅវិញគិតឲ្យច្បាស់ថាអ៊ំស្រីមានលុយប្រមាណនៅទីនេះហើយឆាប់ផ្ដល់ចម្លើយឲ្យគាត់ បានអញ្ចឹងលែងរំខានហើយ បាទជាការគួរអាសៀជូនបងស្រីទៅ ល្អ អេអាហ្វុង បងថ្លៃ បងស្រីមកមិនប្រាប់ខ្ញុំ ខ្ញុំណាត់គេផឹកតែពេលនេះបញ្ញាប់ទៅសិនហើយ ថ្ងៃក្រោយផឹកតែជាមួយគ្នា ល្អ អេបងស្រីមកធ្វើអី គាត់ថាចង់ដកភាគលាភដើម្បីជួយអាមីនឲ្យទិញផ្ទះ អេធ្វើស្អីនឹងលើកមុនបងយកលុយម៉ាក់គេទិញផ្ទះលីនវៃមីននោះណារអ៊ូរទាំផ្ដាល់គំនិតច្រើនលើកនេះបែរជាឲ្យម៉ាក់គេមកយកលុយឲ្យទិញផ្ទះខ្លួនឯងហ៎មានរឿងល្អអញ្ចឹងដែរអេកុំឲ្យគេណា ម៉ាលោកប៉ាទិញផ្ទះក៏ត្រូវតែឲ្យអ៊ំស្រីយល់ព្រមដែរឲ្យតែគាត់នៅតែជាម្ចាស់ភាគហ៊ុនពួកយើងឆ្លោះគ្នាជាមួយនឹងគាត់គ្មានផលល្អទេ អញ្ចឹងឲ្យម្ដាយកូនគេទុកក្រុមហ៊ុនជាម៉ាស៊ីនដកលុយហ៎ លុយច្រើនណាស់លុយឲ្យខ្ញុំមកលុយច្រើនណាស់ មិនអីទេអបអរហើយតែជើងឯកការងារខែនេះនាងបានលទ្ធផលលុយចំនួនហើយគ្មាននរណាប្រៀបនឹងនាងបានទេជើងឯក រាជេលអចារាជេលអចា ចាបានលោកលៀងមិនចាប់អារម្មណ៍ទេខ្ញុំមិនរំខានពេលទេបានឲ្យបាយខ្ជិះខ្ជាយពេលខ្ញុំមែន ខឹងខ្លាំងម្ល៉េះទូរស័ព្ទឯកខ្ទេចណា តែណែនាំតើមិនមែនវីដេអូខលទេមើលមិនឃើញស្អីទេ មើលឃើញហើយប្រយ៉ាងមិនទៅគឺនៅតែចាត់ការលោកយាយមិនបានឲ្យឱកាសទៅនាងហើយក៏នាងត្រូវគេយកទៅបាត់ រំលឹករឿងលោកយាយនោះខ្ញុំកាន់តែខឹងគាត់មានបញ្ហាខួរក្បាលអត់ទេគាត់ចិត្តអាក្រក់គាត់ដាក់តម្លៃឲ្យរ៉ាឆែល60លានឯខ្ញុំវិញតបមេង ល្បីស្រីស្អាតនេះគឺច្បាស់ជាទប់នឹងលោកយាយមិនបាននោះទេយកចិត្តខ្ញុំទៅបានហើយ យ៉ាងម៉េចលោកអាចជួយខ្ញុំបានណា អេសុំទៅនិយាយតិចតួចកិច្ចសន្យាចិត្តរួចហើយកន្លះម៉ោងក្រោយទៅជួបលោកលីន មិនបាច់ទេកិច្ចសន្យាបានត្រៀមរួចហើយ ត
ត្រូវហើយខ្ញុំនឹងជួយថែមកន្លែងខ្វះឯងឲ្យ ខ្ញុំធ្វើឲ្យបងប្អូនពូនាងមិនបានមែនណាឆាប់ទៅខ្ញុំយល់តែខាងធនាគារមិនគួរអញ្ចឹងនោះទេអាគារនេះមិនមែនធ្វើថ្មីទើបមានតម្លៃឡើយលើកនេះគឺខ្ញុំមិនបខំពួកលោកទេអរគុណ សន្សំកម្លាំងទៅគ្មានធនាគារណាស្ដាប់រឿងរ៉ាវរបស់បងនោះទេ ចាបាយភ្នាក់ងារឈិនហ្វុងទាំងពីរមកហើយ លោកលីន ខានជុកនេះជួបហើយអ្នកនាងសិន ហើយខ្ញុំថាណាត់ទៅបានហើយ ណាត់មក បាន លោកលិនពួកខ្ញុំយកកិច្ចសន្យាមក អរគុណមែនហើយខ្ញុំយកឯកសារឲ្យមើល សូមទោសផងខ្ញុំកំពុងចរចានឹងធនាគារសង្ឃឹមថាគេអាចឲ្យខ្ចី អដំបងនេះត្រឹមបងលុយកក់អន្តា បញ្ហាត្រង់ថាក្រោយចុះរួច15ថ្ងៃគឺត្រូវបង់បន្ថែម តាមពិតក្រុមហ៊ុនលោកលីនធំអញ្ចឹងបងម្ដងទាំងអស់ក៏គ្មានបញ្ហាដែរ ខ្ញុំរស់ស៊ីមិនអាចចាយដូចទឹកហូរបាន60លានចាយឲ្យ30លាននោះទេមិនមែនជា style របស់ខ្ញុំ តម្លៃគឺលោកជាអ្នកដាក់ពួកខ្ញុំរវល់យូរហើយលោកបានជាគ្មានលុយទិញទេ រ៉ាឆេល ទុកថាខ្ញុំប្រហែសតែខ្ញុំមិនបានថាមិនទិញទេខ្ញុំគ្រាន់តែចង់គិតបញ្ជីឲ្យបានច្បាស់ចាំសញ្ញាអ្នកនាងឡោះនាងអាចជួយប្រាប់លោកយាយជីថាអាចផ្អាកមួយរយៈសិនបានទេ តែខ្ញុំមិនដឹងថាលោកយាយជីអាចចាំយូរអញ្ចឹងបានឬក៏អត់ទេ អញ្ចឹងខ្ញុំទៅសុំទោសគាត់ដល់ផ្ទាល់ក៏បានដែរឬចាំមើលបំណងរបស់គាត់ បានលោកលីនតែខ្ញុំគិតថារឿងទៅតល់អញ្ចឹងទុកឲ្យពួកខ្ញុំត្រូវមកទៅបានហើយសុំទោស ផ្សាយត្រៀមរួចហើយយកពេលនេះ រ៉ាឆេលខ្ញុំមានការឯងម្នាក់ឯងកើតទេ បាន តែសិនហើយសុំទោសលោកលីនខ្ញុំត្រូវទៅហើយ ណាត់ខ្ញុំជូននាងទៅចុះ បាន ជួយរកផ្ទះតម្លៃ30លានឲ្យខ្ញុំអាគារនោះគឺគ្មានលុយទិញនោះទេ លោកលិនបើចុះកិច្ចសន្យាមិនបានខ្ញុំក៏ត្រូវទៅដែរ ខ្ញុំជួននាងទៅចុះអ្នកនាងឡោះមិនអីទេ ណាត់ចាំខ្ញុំបន្តិចចាំខ្ញុំជូនឡានជូននាងទៅ ហេអាជូមិនបាច់ទេខ្ញុំហៅឡានហើយខ្ញុំធ្លាប់សាកជិះឡាននឹងលោកហើយមិនចង់សាកទៀតទេអរគុណ លើកមុនគឺចៃដន្យទេគឺអាចង្រៃនោះបើកឡានព្រៀបដាស់នាងក៏ស្គាល់អាចង្រៃនោះដែរដឹងហើយថាគេគឺជាមនុស្សបែបណា មិនបាច់គួរសមទេឡានខ្ញុំចិត្តមកដល់ហើយយល់ទេ តែឡានខ្ញុំនៅទីនេះខ្ញុំជួយរំសាយឲ្យ អេមិនបាច់ទេ អាជូ ហេមិនក៏មកអញ្ចឹងខ្ញុំជួយកាន់ ស្រីស្អាតម្នាក់នេះគឺមិត្តភក្តិឯងទេ បាទស្រីស្អាតម្នាក់នេះគឺជាមិត្តភក្តិរបស់ខ្ញុំកុំសម្លឹងគេអញ្ចឹងអីគឺអៀនណា ចាំមិនក៏មិនណែនាំ ណាត់គេគឺជាស្រីល្អណាត់ហៅអ៊ំស្រីទៅ ហើយអ៊ំស្រីជួបអ៊ំសប្បាយចិត្តមែនតែឡានខ្ញុំចិត្តមកដល់ហើយនៅផ្លូវក្បែរនេះលើក្រោយជួបគ្នាបាយបាយ ណាត់ឡានខ្ញុំគឺនៅទីនេះទេ ទើបជួបក៏មិនដាច់ចិត្តចាំបាច់ដល់ម្លឹងដែរតែឯងពូកែជាងអាមីនខ្ញុំ អត់ទេលបងក៏ពូកែដែរនៅខាងលើគឺមានស្រីម្នាក់ទៀតកំពុងតែកំដរគាត់ចាំខ្ញុំនាំឡើងទៅ បាន សុំទោសខ្ញុំបានជាធ្វើនឹងជឿក្បាលដល់ម្លឹង អត់ទេឈឺក្បាលនេះខ្ញុំមានមករហូត អញ្ចឹងល្អចាំខ្ញុំជួយច្បាច់ឲ្យនៅក្រោយកក៏មានជីបចរហ្វឹងឈីមួយវាអាចជួយបន្ថយការឈឺចាប់នៅត្រង់ក្បាលឈឺទេ អេឈឺ ត្រូវហើយឈឺបែបនេះឲ្យរកទីតាំងត្រូវសង្កត់1នាទីនឹងលេងអីហើយ ស្រុកខ្លួនមែន មិនចូលចិត្តក្លិននេះទេ ម៉ាក់ កុំខ្វល់ពីម៉ាក់ធ្វើតទៅធ្វើទៅ ខ្ញុំធ្វើច្រើនហើយម៉ាក់លោកមករកហើយខ្ញុំលែងរំខានហើយ ព្រៃនេះនាងយកទៅ អរគុណ អត់ទេគឺខ្ញុំរំខានពួកឯងទៅត្រូវ ដែលនាងឡោះគឺជាភ្នាក់ងារអចលនៈទ្រព្យគេគឺជាអ្នកជួយចាត់ចែងទិញអគារឲ្យខ្ញុំ កុំអៀនអីអាជូប្រាប់ម៉ាក់ហើយបានប្រាប់ថាគេជាអ្នកណាហើយ ឯងនិយាយស្អី បងដឹងក្នុងចិត្តច្បាស់ហើយ ដែលនាងឡោះនាងជួយប្រាប់លោកយាយជីទៅថារឿងលុយខ្ញុំនឹងរកវិធី បាន កុំស្មុគស្មាញម៉ាក់មានលុយម៉ាក់អាចជួយឯងបាន អ
មែនហើយអ្នកគ្រូចង់ជុកភេទលៀបនៅចិនមកជួយបង កុំបដិសេធម៉ាក់ជួយកូនទិញផ្ទះជារឿងត្រឹមត្រូវ មិនបាច់ទេម៉ាក់ខ្ញុំប្រើឈ្មោះម៉ៃថងទៅទិញទេ ដូចគ្នាទេម៉ាក់ជួយឯងក្រោយទិញហើយឯងធ្វើមិនក៏បានដែរតាមតែចិត្ត បានហើយម៉ាក់ខ្ញុំមានផែនការហើយកុំបារម្ភអីមកខ្ញុំជូននាងទៅ បាននេះឲ្យអ៊ំស្រីបាយបាយ ល្អ បាយបាយ បាយ យ៉ាងម៉េចយប់នេះចង់ប៉ះប៉ូវភាពរីករាយមួយឲ្យខ្ញុំម៉េ នៅត្រូវអបអរការដោះដូរពួកយើងទៀតការរកស៊ីនេះនាងបានកុំមធ្យមច្រើនណាស់មែនទេ គ្រាន់បើតែមិនបានន័យថាថ្ងៃក្រោយពួកយើងលែងជួបគ្នាទេ ចុះបើខ្ញុំប្រាប់នាងថាខ្ញុំនៅចង់ជួបនាងទៀតនោះ យ៉ាងម៉េចខ្ញុំជាខ្សែរយៈលោកឯង ឆ្លាតមែនគួរឲ្យស្រឡាញ់ក្រែងនាងថាបងជាដូនមួយខ្ញុំមិនចង់ចាយលុយ60លានទិញអាគារចាស់នោះមែនទេយ៉ាងម៉េចដល់ណាហើយ លោកមិនដឹងទេឯងថាឯកសារភ្ញៀវមិនអាចបង្ហើបផ្ដេសផ្ដាស់បានទេមិនអញ្ចឹងទិញស្រាឲ្យខ្ញុំមួយកែវថាមិនត្រូវខ្ញុំសង្វឹងអាចនឹងប្រាប់លោកណា ចុះធ្វើម៉េចទើបនាងព្រមប្រាប់ខ្ញុំទៅ គឺត្រូវមើលលើលោកហើយ លោកស៊ឺធូសូមទូផងដែលត្រូវឲ្យលោកមកទីនេះ លោកណាត់ជួបអញ្ចឹងចង់ស្វែងយល់ពីអាគារមួយនោះមែនទេ ខ្ញុំចង់ដឹងថាផ្ទះអាគារ581នោះមានតម្លៃវិនិយោគអីដែរ ចាំខ្ញុំនិយាយរឿងមួយឲ្យស្ដាប់ចុះពីឆ្នាំមុនម្ចាស់ធំផ្លូវនោះគឺចង់ទិញដីទាំងអស់ធ្វើសថាគារគេបានទិញយកទីតាំងចិត្តនោះអស់ទៅហើយតែ581នៅចំកណ្ដាលអ្នកទិញឲ្យថ្លៃដល់ទៅ120លានតែគេនៅតែមិនព្រមលក់ចុងក្រោយធ្វើឲ្យគម្រោងទាំងមូលត្រូវផ្អាកបណ្ដោះអាសន្ន 120លានគេមិនលក់ពេលនេះ60លានពាក់កណ្ដាលណា បងចដូនមួយលោកស្គាល់នឹងម្ចាស់គេយូរហើយមានមនោសញ្ចេតនា ខ្ញុំប្រាប់នេះត្រឹមតែជាដំណឹងតូចតាចតែប៉ុណ្ណោះទេអ្នកណាជាម្ចាស់ធំពីឆ្នាំមុនមានការទិញយកអីខ្លះគឺសុទ្ធតែមានកំណត់ត្រាតាមដែលខ្ញុំដឹងលោកលីនដូចជាមានឧបសគ្គរឿងកម្ចីឮថាពួកលោកជាសាច់ញាតិ Henry មានវិធីអីជួយដល់ការរកស៊ីនេះទេ Henry មានអីរកណាត់ឲ្យជួយទៅណាតាមតំណែងតំណងល្អរវាងលោកហើយនិងខ្ញុំគឺថាណាត់គេច្បាស់ជាអាចជួយដោះស្រាយលោកបានហើយលែងរំខានហើយបាយបាយ បាយ ប៉ាស្គាល់ណាតាលីហើយ សួស្ដីលោកតាំង Henry ចូលជជែកគ្នាសិនអាល្អិតឯងនេះនៅមុខយើងធ្វើជាកូនកតញ្ញូបើជាញ៉ែស្រីយើងយកខ្ញុំមានស្រីច្រើនណាស់ចាំបាច់យករបស់ប៉ាដែរចុះឯងមកដណ្ដើមធ្វើស្អីឯងមានជម្រើសច្រើនហើយចុះយើងមានតែម៉ាក់ឯងម្នាក់គត់ពេលនេះគេអាយុច្រើនទប់ទល់លែងបានយើងរកក្រៅកំដរខ្លះមានបញ្ហាស្អីទៅស្រីនោះមិនមែនសម្រាប់កំដរជាបញ្ហាគេមិនមែនធម្មតាទេបើប៉ាលងខ្លួនចូលទៅច្បាស់ជាស្មុគស្មាញពេលនេះខ្ញុំកំពុងជួយប៉ាទេឯងចិត្តល្អដល់ម្លឹងផងយ៉ាងហោចណាស់មិនល្ងើដូចប៉ាស្រីនោះខ្ញុំអាចគ្រប់គ្រងគេបានដឹងថាប្រើប្រាស់គេយ៉ាងម៉េច ផ្ទះអាគារនោះនាងថានឹងយកបានទើបចាប់ផ្ដើមក៏បញ្ចប់ហើយចុះកងត្រាំមិនបានក្រុមហ៊ុនបញ្យកកំលិចមិនបានទៅហើយទេ ធនាគារមិនឲ្យលោកលីនខ្ចីលុយនោះទេ លោកនាងមិនដឹងមុនមិនក៏បញ្ហាអញ្ចឹងមានតនាងដែលជួបអាណត្តិមិនដែលជួបរលឹកចាត់ការភ្ញៀវមិនបានហើយណាត់ជាអ្នកជួយចាត់ការ គេមិនបានថាមិនទិញទេគេថាចាំរកខ្ញុំវិញចាំសិនទៅ ចាំដល់ពេលណាទៅលទ្ធផលខែមុននាងជួយខ្ញុំបន្លាយត្រឹមតែខែនេះទេខ្ញុំជួយនាងច្រើនណាស់ទៅហើយឆាប់ចេញទៅ អ
ដល់ណាដល់ហើយប្រយ័ត្នណា ផឹកតាយ៉ាងច្រើនហ្នឹងតែ2ម៉ោងទេពេលគិតលុយចាំទេរកឯងណា ហើយអត់ទេអ្នកគ្រូនៅពេលនេះអ្នកចូលទៅជំរុំសត្រូវម្នាក់ឯងបើមានអីកាឡើងទប់ទល់មិនបានបើមានខ្ញុំទៅគឺអាចជួយទប់ទល់បាន ឯនេះអវិជ្ជមានមែនជាគ្រួសារតែមួយទេខ្ញុំថាយកភាកលៀបគេមិនបាននិយាយអីគេពិតជាជួយខ្ញុំប្រមូលលុយមែនតែពេលនេះអាមីនថាមិនត្រូវការលុយនេះទៅហើយតាមត្រូវក៏ត្រូវឡើងទៅប្រាប់គេមួយម៉ាត់ដែរទៅហើយណា បានឆាប់ចូលមកទៅរកខ្ញុំនៅក្បែរនេះទេ ខំរៀបចំចិត្តបានដល់ដៃទៅហើយហេតុអីអាមីនលែងទិញទៅវិញ អាមីនមិនចូលចិត្តប្រើលុយបង តែអ៊ំស្រីលុយនេះបានដកចេញពីមូលនិធិទៅហើយមែនហើយ ត្រូវហើយនេះជាឱកាសល្អមួយអាចបញ្ជាក់ថាពួកយើងស្អាតស្អំនៅមុខកូនប្រុសបងកុំឲ្យគេចេះតែយល់ថាពួកខ្ញុំចង់បានលុយបងមិនឲ្យបង អាហ្វុងកុំនិយាយអញ្ចឹងអាមីនមិនគិតអញ្ចឹងទេ តាមពិតក្រុមហ៊ុនដែលបងចដូនមួយរកក៏ជាក្រុមហ៊ុនដែលពួកយើងប្រើដែរខ្ញុំនៅឲ្យភ្នាក់ងារពួកគេតែទៀតមកទៀតគេប្រាប់ថាម្ចាស់គេដាក់ថ្លៃទាបជាងទីផ្សារឱកាសកម្រមានបើខកនឹងលែងមានទៀតហើយ ហើយយ៉ាបងស្រីក្មេងៗឥឡូវចូលចិត្តរឹងរូសដូចអាខឹងពួកខ្ញុំអញ្ចឹងពេលរៀននៅបរទេសសុកចិត្តជួលផ្ទះនៅខ្ញុំក៏លួចទិញផ្ទះនោះទុកគេក៏ខ្លាចជាម្ចាស់ផ្ទះនោះទៅខ្ញុំមិនចង់ឲ្យគេដេកនៅតាមផ្លូវពួកយើងជាម្ដាយម្នាក់គឺសុទ្ធតែអញ្ចឹង បងស្រីចេះចោះបើសិនជាបងមិនចង់ឲ្យកូនប្រុសដឹងទេលាក់វ័យមានសិនទៅចាំរួចរាល់អស់ហើយចាំប្រាប់គេអញ្ចឹងកាន់តែភ្ញាក់ផ្អើលណាស់ ហេតុអីទិញនៅទីនោះលាក់បាំងជាមួយលបងនៅពេលនេះខ្ញុំទេប្រាប់គាត់សិន ណែមិនបាច់ឆេវឆាវអញ្ចឹងទេចោះចាគ្នាបាន ឲ្យទូរស័ព្ទខ្ញុំវិញប្តឹងប៉ូលីស ណាតាលីកុំអីកុំឆេវឆាវ ឲ្យឆាប់ឡើងឲ្យមកខ្ញុំវិញឲ្យមកខ្ញុំវិញ អាជូធ្វើអីហ្នឹងស្ងប់អារម្មណ៍ ពួកគេទិញអាគីលាក់ជាមួយលបងច្បាស់ជាមួយល្បិចឲ្យមកខ្ញុំវិញ សិនខ្ញុំដឹងរឿងនេះចាំខ្ញុំបកស្រាយមកលឿន ទូរស័ព្ទ តោះលឿនឡើងអូនាងជាភ្នាក់ងារដែលយឺតយ៉ាវម្នាក់នោះតើគេមកទីនេះធ្វើអី មិនមែនទេដឹងអាខឹងមិននឹងអាចរកគេ អ្នកនាងឡនាងមានចំនួនអីនឹងពួកគេហ៎ ម៉ាក់ប៉ាអញ្ចឹងទៅមុនទៅទីនេះបកគលឲ្យខ្ញុំចុះ ហេតុអីរឿងទិញអាគីធំដល់ម្លឹងលាក់បាំងជាមួយលបង ណែលោកលីនចង់ទិញទីនោះមករហូតតែគាត់មានគោលការណ៍ច្រើនណាស់ពេលនេះអ៊ំស្រីលីនព្រមដកលុយចេញមកបំពេញបំណងឲ្យគាត់ដែលសម្ងាត់ល្អខ្លាំងណាស់ បើលបងដឹងថាខ្ញុំបានដឹងរឿងហើយមិនប្រាប់គាត់នោះខ្ញុំច្បាស់ជាស្លាប់ ខ្ញុំយល់តែលោកលីននេះដូចរៀងងាប់កាឡាខ្ញុំជួបគាត់ប្រមាណដងដឹងតែហើយដូច្នេះគាត់ត្រូវការអ្នកខួរក្បាលវិលលឿនដូចជាលោកនៅក្បែរខ្លួនខ្ញុំមកដឹងថាលោកលីនមិនចង់ឲ្យរឿងទិញផ្ទះប៉ះពាល់ដល់ដំណើរការរបស់ម៉ៃថងដូច្នេះប្រើលុយអ៊ំស្រីគឺល្អទាំងសងខាងតែម្ដង តែឲ្យកូនតកូទាំងនោះមើលក៏ដឹងថាមិនមែនជាមនុស្សល្អដែរគេអាចព្រួយតែជួយអ្នកគ្រូក៏ដកលុយចេញមកច្រើនមកដែរ ខ្ញុំយល់តែគិតមើលទៅបើលោកថាពួកគេចង់បោកលុយលោកលីនមែនពួកគេមិនអាចដកលុយច្រើនអញ្ចឹងចេញមកទេបើសិនជាចង់បោកលុយអ៊ំស្រីលីនកាន់តែចម្លែកតាមឡើយលុយនៅក្នុងដៃពួកគេអញ្ចឹងពួកគេមិនអាចបញ្យល់ឲ្យអ៊ំស្រីលីនយកលុយទៅជួយទិញផ្ទះឲ្យឡើយត្រូវទេលោកអាចមិនជឿពួកគេចុះខ្ញុំវិញខ្ញុំជាភ្នាក់ងារជំនាញម្នាក់ណាខ្ញុំវិភាគរួចហើយលោកមិនជឿខ្ញុំទេដឹង ខ្ញុំច្បាស់ជាជឿនាង អាជូលោកដឹងទេថាការរកស៊ីនេះសំខាន់ចំពោះខ្ញុំណាកុំមីស្យុងបាន6ខ្ទង់យ៉ាងហោចណាស់មិនបាច់ប្រឹងពេកដល់តែ2-3ខែលោកដឹងទេថាពេលត្រូវគេទឿននួវេទនាខ្លាំងណាស់ខ្ញុំត្រូវញ័រដៃហើយក៏ឡើងមុនរួចជ្រុះសក់ឈឺបេះដូងរួចក៏ចុកអាប្អូនតូច អាប្អូនតូចហ៎ មែនហើយប្រុសនៅក្រុមហ៊ុនខ្ញុំភាគច្រើនសត្វតែអញ្ចឹងបើខ្ញុំយកការរកស៊ីនេះមិនបាននឹងគ្មានលុយបងបំណុលកាតគ្មានលុយជួលផ្ទះខ្ញុំនឹងត្រូវដេកនៅតាមផ្លូវ កុំចឹងអី ផ្ទុយទៅវិញបើខ្ញុំអាចបានការរកស៊ីនេះខ្ញុំនឹងអាចឡើងតំណែងឡើងប្រាក់ខែអាជូលោកនឹងជួយខ្ញុំមែនទេ មែនហើយ អាជូថ្មីត្បិតពួកយើងទើបស្គាល់គ្នាតែខ្ញុំដឹងថាលោកជាមនុស្សល្អនៅចូលចិត្តជួយគេទៀតអរគុណហើយម្យ៉ាងលោកថាលោករាប់អាននឹងលោកលីនស្លាប់រស់លោកនៅជាប្រធានរោងចក្រថ្នាំទៀនលោកអាចសម្រេចបានមែនទេ បានច្បាស់ជាបាន អញ្ចឹងពឹងលើលោកហើយអរគុណ តែខ្
ខ្ញុំនៅតែយល់ថាលោកលិនមិនអាចមិនដឹងរឿងទេ អ្នកនាងឡទុកថាបំពេញបំណងទឹកចិត្តជាម្ដាយគេទៅ ត្រូវអ៊ំស្រីក៏យល់ព្រមថាមិនឲ្យបងចដូនមួយដឹងសិនដែររ៉ាឆេលក្នុងនាមនាងជាភ្នាក់ងារម្នាក់បើបងចដូនមួយដាច់ចិត្តបដិសេធមែននាងច្បាស់ជាមិនបានកុំមស្យងហើយនាងដាច់ចិត្តដែរ រួចរាល់ហើយមែនទេបើរួចហើយចូលប្រធានបទ រ៉ាឆេលបានដែរទេ អញ្ចឹងចាប់ផ្ដើមទៅ ខ្ញុំនឹងរ៉ាឆែលធ្វើកិច្ចសន្យាទិញលក់មួយច្បាប់ហើយបើខាងទិញគ្មានបញ្ហាទើបតែចរចានឹងខាងលក់ អេហេតុអីអ្នកទិញគឺរោងចក្រយិនយានមិនមែនអ្នកស្រីលីន ខ្ញុំស្រាវជ្រាវនឹង Henry ហើយព្រោះអ៊ំស្រីលីនជាម្ចាស់ភាគហ៊ុនយិនយានបើប្រើឈ្មោះក្រុមហ៊ុនទិញយកអាចចំណេញថ្លៃពន្ធនិងថ្លៃមេធាវី មែនហើយម្យ៉ាងអ៊ំស្រីប្រើភាគលៀបមកទិញផ្ទះអញ្ចឹងកាន់តែស្រួលខ្ញុំមិនយល់ថាមានបញ្ហាអីនោះទេ ចង្រៃឯងពិតជា អាជូទីនោះអាមេនទិញយកដើម្បីបំពេញបំណងប៉ារបស់គេរោងចក្រយិនយានក៏ជាញើសឈាមមួយជីវិតប៉ាគេដែរមែនហើយអ្នកនាងឡមិនអីទេ ក៏ត្រូវដែរលបងទូលគ្រូគឺជានិមិត្តរូបប្រើឈ្មោះគាត់ច្បាស់ជាមិនអីទេ អញ្ចឹងបានខ្ញុំនឹងប្រាប់ដល់លោកយាយជី មិនក៏ផឹកច្រើនម្លេះមានរឿងមិនសប្បាយចិត្តអាចប្រាប់ខ្ញុំបាន ស្អែកពួកយើងត្រូវចុះកិច្ចសន្យាជាមួយលោកយាយជីហើយតែលោកលីនស្គាល់គាត់បើគាត់ស្រាប់តែទៅលេងលោកយាយជីនោះខ្ញុំនឹងចាប់ហើយគឺវេទនាតែម្ដងបើចុះកិច្ចសន្យាមិនបានខ្ញុំនឹងគ្មានលុយឲ្យថ្លៃជួលបើថ្លៃជួលគ្មានតែហើយសូម្បីថ្លៃបាយក៏គ្មានដែរ អត់ទេនាងគិតច្រើនពេកហើយ មិនឲ្យគិតច្រើនទៅការងារនេះសម្ពាធណាស់មើលណាដេកមិនគ្រប់រាល់ថ្ងៃភ្នែកឡើងខ្មៅតាហើយប្រើម្សៅបាំងក៏បាំងមិនចិន អត់ទេនៅស្អាត ហើយធ្វើម៉េចទៅលោកលីនអាចទៅភ្លាមទេស្មុគស្មាញពិតមែន គឺស្រួលទេស្អែកខ្ញុំទៅខ្វាងជើមើលថ្នាំស្មៅខ្ញុំហៅគាត់ទៅដែរគឺបានហើយ ហើយត្រូវហើយអាចចូលលោកប៉ាកែមែនអរគុណដែលជួយខ្ញុំលោកប៉ាកែណាស់ល្អខ្លាំងណាស់អរគុណហើយ លោកយាយជីមើលណែតាមពិតពួកយើងស្គាល់គ្នាជាង10ឆ្នាំមកហើយមើលអាខឹងចោះពេលនោះគេនៅពណ៌នៅដៃនៅឡើយទេ ត្រូវហើយមកផ្លែតសោះធំដល់ម្លឹងហើយ ពេលនេះក្មេងៗធំលឿនណាស់ពួកខ្ញុំក៏ចាស់ដែរ ត្រូវហើយថ្ងៃនោះអាមីនមករកខ្ញុំប៊ីតែមើលមិនស្គាល់ ត្រូវហើយថ្ងៃនេះចុះកិច្ចសន្យាមិនឃើញគេត្រូវហើយលោកលីនទៅខ្វាងជើមើលថ្នាំស្មៅ ពួកយើងជាគ្រួសារតែមួយអ្នកណាសញ្ញេក៏ដូចតែគ្នាដែរ ក៏ត្រូវដែរអ្នកចិត្តខាងចាស់ដូចគ្នាទេ ឯថាវត្ថុធាតុដើមយកចូលមករៀនចម្លែកហ៎អាចប្រាប់យើងបន្តិចបានទេថាវាចម្លែកយ៉ាងម៉េចដែរ វាចម្លែកដូចជាពិបាកប្រាប់ណាស់បន្តិចទៀតបងមើលទៅគឺដឹងហើយ បានមើលឲ្យបានច្បាស់ល្អជាង ខ្ញុំកំពុងនៅតាមផ្លូវខាងនឹងចាំមិនហើយសញ្ញេហើយឬនៅ បើកឡានទៅជំរឿន ពេលនេះសញ្ញានឹងលោកយាយជីលោកត្រូវបន្តជួយអូគេទៀត សញ្ញេស្អីទៅ សញ្ញេស្អីកាត់អី រឿងអាគារនោះ ស្អីគេ ឯងឯបគៀនប្រាប់យើងឲ្យបានច្បាស់ទៅ អត់ទេ យើងអាចឈប់ឡានឯងលឺដែរទេ មិនបានទីនេះកន្លែងហាមឃាត់ យើងប្រាប់ឲ្យឈប់ឡានឯងមិនលឺទេហី ឈប់ លឺហើយអ្នកនាងឡោះខ្ញុំលីនវៃមីន
ពេលនេះលោកយាយជាស៊ីសញ្ញេនឹងណាគាត់សញ្ញេហើយណាយ៉ាងណាជួយពន្យាពេលឲ្យខ្ញុំជូនយើងទៅផ្ទះលោកយាយយើងមិនឲ្យគេជួយទិញឲ្យអីទេ មែននេះលោកលីនតែមកប្រាប់ថាមិនឲ្យពួកយើងសញ្ញេទេត្រូវចាំគាត់មកសិន ក៏ល្អដែរចាំអាមីនមកវិញចាំសញ្ញេចោះ បើសិនជាអញ្ចឹងយ៉ាប់មិនខាននោះទេព្រោះតែទៀតខ្ញុំនឹងប៉ាត្រូវប្រជុំមិនអាចចាំគាត់បានទេត្រូវហើយពួកយើងមិននៅក៏មិនបានដែរពីព្រោះត្រូវប្រើឈ្មោះរោងចក្រយិនយានស៊ីសញ្ញេ យិនយានគឺលោកគ្រូលីនយិនយានហ្នឹងហ៎ មែនហើយត្រូវហើយពួកយើងទិញនេះគឺដើម្បីបំពេញបំណងគាត់អស់ត្រូវអញ្ចឹងពួកយើងឆាប់សញ្ញេទៅឆាប់ទៅ មិនចឹងចាំលោកលីនមកចាំសញ្ញេទៅ ហេឆាប់ឡើងទៅ តែលោកលីនថាយ៉ាងណាក៏ត្រូវចាំគាត់ដែរ ខ្ញុំដឹងតែកុំជុងចិត្តដល់ដៃហើយឆាប់ចាត់ការទៅ ហើយលោកបងកុំចឹងឲ្យបានទេបងចាយលុយពួកគេគឺជាការគួរឲ្យបងភ្លេចឲ្យមែនទេនៅពេលនោះគឺពួកគេមកចំណែននឹងគំនិតបងក៏តតបងចាញ់ពីសិនជៀនមិនបានឲ្យបងមួយសេននៅពេលនេះពួកគេចាញ់លុយបងមិនរត់តែស្រួលទេមិនបានជ័យធនាគារ ហេតុអីឯងលាក់នឹងយើង ព្រោះខ្ញុំនឹងថាបងគឺបែបនេះឲ្យខ្ញុំប្រាប់ចាំម៉េចទៅម្ចាំងពេលនោះបងចេញមកតាមឲ្យខ្លួនឲ្យប្រគល់សិនជឿនតែឲ្យពួកគេអស់ហើយនៅពេលនេះអ្នកគ្រូគឺប្រើភិលៀបរបស់គាត់ជួយទិញមានបញ្ហាស្អីទៅចាណាក៏ល្អជាងឪពុកកូនពួកគេពីអ្នកនោះដែរ នេះជារឿងយើងទៅពួកគេទេយើងមិនចង់អស់ម៉ាក់តម្លាក់ទឹកទេឯងជាល្បិចរបស់ពួកគេនោះឯងត្រូវស្រីនោះលួងពីម៉ាន់ក៏ហ៊ានបោកយើង ស្រីនោះលួងស្អីទៅខ្ញុំធ្វើដើម្បីបងល្អទេ ឯងចេះតែអញ្ចឹងសម្រាប់ចិត្តខ្លួនឯងប្រដេះប្រដាស់ណារឿងគ្រួសារយើងស្មុគស្មាញណាស់ទៅហើយមិនស្រួលដូចឯងគិតនោះទេរឿងគ្រួសារយើងទុកយើងដោះស្រាយមិនបាច់ឯងខ្វល់នោះទេ គ្រូសាបងឯនោះគឺគ្រូសាបងមែនហើយយើងគ្មានអីចឹងទេ ខ្ញុំមិនត្រូវអ្វីជាមួយបងដូច្នេះខ្ញុំគ្មានសិទ្ធិជាអ្វីនោះទេខ្ញុំគួរតែបិទមាត់ខ្ញុំដឹងបានរឿងខ្ញុំចាត់ចែងខ្លួនឯង កុំចឹងគ្មានអីចឹងទេ តែនោះក៏របស់គ្រូសាបងដែរបងចង់បើកទៅណាក៏បើកទៅ អត់ទេយើងគ្មានអីចឹងទេមិនថាពីរឿងស្អីទេឥឡូវឡើងឡានសិនមកបានទេឡើងឡានមក ទៅផ្ទះទៅ ឡើងឡានមកចាំនិយាយគ្នាទៀត ថ្ងៃក្រោយខ្ញុំជប់ធ្វើគ្រូសាបងហើយ បើគេមិនលើកកំចាំគេអីពួកខ្ញុំបញ្ញាប្រជុំផងណាតាលីចាប់ផ្ដើមទៅ បាន លោកលៀងធ្លាប់មានមហារីកខួរក្បាលដួលលើកនេះអាចនឹងធ្ងន់ធ្ងរត្រូវមើលថាខួរក្បាលហូរឈាមឬអត់ហើយដុំសាច់អាចនឹងដុះឡើងវិញដែរឬទេ លោកយាយជីពួកយើងចាប់ផ្ដើមទៅកិច្ចសន្យាមាន3ច្បាប់ត្រូវសញ្ញេគ្រប់ច្បាប់ខ្ញុំប្រាប់ថាសញ្ញេត្រង់ណាត្រង់នេះ លោកតាំងកិច្ចសន្យាបានធ្វើរួចហើយរំខានផងលោកតាំង មក3លានហុងកុង លោកយាយជីលើនេះសរសេរថាឈិនជីនជី3លានហុងកុងមើលទៅមានបញ្ហាទេគ្មានបញ្ហាទេអរគុណអញ្ចឹងល្អហើយថ្ងៃនេះការទិញលក់អាគារ581បានយ៉ាងជោគជ័យសូមអបអរ ជាអ្នកណាមិនក៏រត់ចូលមកអញ្ចឹង លៀងយានជុំលួចអីវ៉ាន់មិនល្អទេមានឃើញក្មេងប្រុសក្បាលតងល់ម្នាក់ទេមានឃើញទេ អត់ទេ ចែកឯងពាក់កណ្ដាល អរគុណ
ត្រូវហើយត្រង់នេះឯងកើតអី ពេលថាក្នុងខួរក្បាលខ្ញុំមានរបស់ខ្លះត្រូវយកចេញមកត្រូវហើយឈឺអីបានចូលមក ខ្ញុំមានជំងឺបេះដូងរ៉ាំរ៉ៃខ្ញុំនៅទីនេះ1ឆ្នាំកន្លះហើយនៅមិនទាន់បានទៅផ្ទះទេ កូនប្រុសដើមទ្រូង5ហាត់កុំធ្វើមុខស្អុយអីខ្ញុំឈ្មោះលៀងយៀនជូចុះឯង ខ្ញុំឈ្មោះលិនវៃមីន ថ្ងៃក្រោយពួកយើងជាបងប្អូនរួមសុខរួមទុក្ខជាមួយគ្នា មកហើយលឿន ចាំមិនហើយវៃមីនកើតអីទៅឈឺយូរប៉ុណ្ណាហើយ ប្រហែល5នាទីលិនយើងជូខំប្រឹងឡើងសម្លាញ់អញច្បាស់ជាអាចជាវិញ ចាំខ្ញុំវះកាត់រួចប្រឡូសពិភពគុណរួមគ្នា បានបងស្រីពេទ្យមិនក៏លៀងយិនជូយូរហើយមិនតាន់ចេញមកវិញទៀត យៀនជូធ្វើការវះកាត់ធំមួយត្រូវធ្វើ7-8ម៉ោង តែពេលនេះ10ម៉ោងទៅហើយគេអាចស្លាប់ទេ ត្រូវជឿលើពេនឆាប់ដេកទៅ